บโอนกอดเนี่ยพิศักมีรำทางกอดแต่ไอากาอย่างเงี้ยพิศักกอดเคลียร์ง่ายปีปุ่มได้บกอดคือเราแค่ก็กงให้กอดมาพิศักนักใครกำปดให้อะไรนี่คือกอดแต่ไอสัสานมองให้แต่มาเห็นนักสลานี้ยืงข้างสลาเรียนกอดจะช่วยเรียนหรือเมื่อก่อนยืมมาเรียนบดักสันยืงเรียนบดักสันสันจ้ะอ๋อเป็นได้สังเกตจับยืมตัวเรียนแล้วก็คงไว้จ้ะไอแบกคอมโพสลุแต่ไอวันได้มีนคุณภาพมันทาตุรศัพท์มือตักหรือกอดใหม่คือยังมีถึงนี้ค่อยโปรดใหม่สำหรับแอปพ่อประดักกรุ๊ปสรีไอมาโรงพยาบาลในไอแบกคอมโพสสุดท้ายแล้วเนี่ยเราได้ยืมบานจูบโอนใส่ได้กอดพิศักมาปีก็คงแล้วนี่คือกอดบานมาเรียนในขนมสลาเรียนมวยแมกราโอเคโอนสุดท้ายโอนจ้ะโอนเนี่ยมาพิศักปีก็คงเถอะจ้ะอย่างมามันไงvậyมา7 ngày 4 ngày ấy 7 ngày à 4 từng ngày năm thì giờ này mau phía sắc nơi mauกับbốt mau khổ xa được mới còn mau này mau khổ xa mạ ba toàn mau bàn tay dây ta màu chà mình mạ toàn mau nhỉ ở đơn phận cọt mau hay cọt tàu vinh mau hay cọt tàu cọt vinh chúng ta ôn là đang tại nè chà tàu đâu một giây hay mình ôn xung quanh ghế mua liệp chà lấy vô màn 4 ឆ្នាំ4 ឆ្នាំនេះតែមករៀននៅសាលានេះយើងខាងសាលារៀនគាត់ចុះឈ្មោះរៀនឬមកក៏យើងមករៀនបរិស័នយើងរៀនបរិស័នសិនចាអូពេលដែលសង្គ្រាមចប់យើងទៅរៀននៅកោះកុងវិញចាអូចុះឥឡូវមានអរគុណដល់សាលារៀនដែលបានផ្ដល់ឲ្យយើងមួយរយៈរៀនមួយរយៈអញ្ចឹងណាអរគុណដល់សាលាឲ្យរៀនអូនភាសាតែភាសានៅស្នាក់នៅណានៅផ្ទះអ៊ីចាចុះមិនស្នាក់នៅសាលារៀនមួយមករានទេអត់ទេហើយពេលដែលឃើញសង្គ្រាមអញ្ចឹងណាមានអារម្មណ៍ថាស្អប់ពួកជនជាតិសៀមនឹងដែលវាបានបង្កនឹងឲ្យបង្កសង្គ្រាមមកដល់លើប្រទេសកម្ពុជារបស់យើងស្អប់ទេណាចាហើយចង់ឲ្យសង្គ្រាមចាប់ឥឡូវនឹងអត់ហើយបានអូនបានទៅរៀនវិញជួបជុំគ្រួសារវិញចង់ណាពេលដែលអូនមករៀននៅនឹងតែឯងអញ្ចឹងមានអារម្មណ៍ថាខ្លាចគេអត់ដោយសារទៅយើងតែឯងអញ្ចឹងអត់ខ្លាចអត់អីណាអូអញ្ចឹងពេលដែលអូនមកសាលាមួយមករាហ្នឹងគឺខាងសាលាមានផ្ដល់ឲ្យអូនអត់អូនជាអ្នកពិសឹកផ្ដល់ដែរណាអូគាត់បានផ្ដល់អីខ្លះដល់ក៏ហើយនឹងមីចាអូតែប៉ុណ្្នឹងអូនណាចាអូននៅខេត្តកោះកុងនៅណាវិញនៅចំណាវិញនៅទីរូបខេត្តកោះកុងហ្មងនៅភូមិ3ហើយសង្កាត់ស្មាច់មានជ័យភូមិ3សង្កាត់គេស្មាច់មានជ័យអូចុះថ្ងៃមានមកអូនម៉ានអ្នក3នាក់ហើយអូនកូនទីម៉ានកូនកដាលចាអញ្ចឹងស្រីម៉ានផងម៉ានស្រីផុស2ស្រី1ផុស2ស្រី1ណាចាអូខេហើយចឹងឥឡូវអូនមករៀននៅនេះរៀនថ្នាក់ទីម៉ានទី6ណាចាអូ9ឆ្នាំរៀនថ្នាក់ទី6បាទមិនធម្មតាដែរបងប្អូនបាទហើយបកែខាងមុខជាអីទាំងអស់ចេះទាំងអស់ហ្មងចាអូមិនធម្មតាដែរនេះហើយសង្ឃឹមថានឹងបានឆាប់ប្រទេសវិញឆាប់ត្រូវណាចាហ្នឹងហើយសង្គ្រាមវានឹងឆាប់ហើយបងអូននឹងបានប្រទេសវិញជួបជុំគ្រួសារនេះដោយសារតែសង្គ្រាមឈ្លានពានដែលធ្វើឲ្យគាត់បាច់ឃ្លាតពីឪពុកម្ដាយរបស់គាត់មកពីខេត្តកោះកុងមកឃ្លាតមកដល់ខេត្តកំពតបងប្អូនគាត់អ្នកពិសិដ្ឋមានអារម្មណ៍ថាគាត់តែឯកាអញ្ចឹងណាដោយសារគាត់ឃ្លាតឆ្ងាយពីឪពុកម្ដាយរបស់គាត់គឺនៅខេត្តកោះកុងហើយគាត់មកពិសិដ្ឋនៅខេត្តកំពតហើយឥឡូវនេះគឺគាត់តែឯងសិក្សាហ្មងហើយប៉ាម៉ាក់គាត់គឺនៅកោះកុងបាទអរគុណច្រើនអូនណាអរគុណខំរៀនហ្នឹងនៅไอแบกคอมโพสลุแต่ไอวันได้มีนคุณภาพมันทาตุรศัพท์มือตักหรือกอดใหม่คือยังมีถึงนี้ค่อยโปรดใหม่สำหรับแอปพ่อประดักกรุ๊ปสรีไอมาโรงพยาบาลในไอแบกคอมโพส